បាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងមួយរយៈនេះបងប្អូនក៏តែងតែឆាតមកសួរពាក់ព័ន្ធជាមួយនឹងរបៀបក្នុងការចិញ្ចឹមបែបលក្ខណៈគ្រួសារហ្នឹងបងប្អូនណាបាទអញ្ចឹងយើងចិញ្ចឹមបែបលក្ខណៈគ្រួសារគឺយើងអាចរៀប system បានច្រើនប្រភេទបងប្អូនណាបាទអាស្រ័យទៅលើធនធានក៏ដូចជាការឆ្លាញ់ទៅលើការរៀបចំរបស់បងប្អូនទេបាទsystem បែបនេះគឺយើងចំណាយលុយតិចមែនតើបងប្អូនណាគឺយើងមានត្រឹមតែស្បៃមួយដុំត្រឹមតែ25,000ចន្លោះពី25,000ទៅ35,000ទេបងប្អូនណាទៅតាមម៉ែត្រជើងម៉ែត្រណាឬក៏ទៅតាមតម្លៃនៅតាមទីផ្សារចឹងទៅបងប្អូនបាទអញ្ចឹងគឺយើងមានតែស្បៃនេះមកហើយយើងចាប់លើកភ្លឺគេហៅថាលើកទំនប់ពត់ជុំវិញណាហើយធ្វើការកប់ស្បៃនឹងហើយធ្វើម៉េចដាក់ទឹកឲ្យជាប់ទៅហើយមានកន្លែងទីទួលរៀងខ្ពស់តិចដើម្បីយើងងាយស្រួលនឹងបង្ហូរវាទៅទីទួលទាបណាទៅទីទាបណាបងប្អូននេះបាទអញ្ចឹងយើងរៀបចំបែបនេះក៏បានដែរបាទលក្ខណៈគ្រួសារគឺងាយស្រួលមែនតើបងប្អូនបាទគឺចំណាយដើមទុនតិចត្រឹមតែ35,000ខ្ញុំវាយយ៉ាងច្រើនបំផុត1000ទៅ2000ក្បាលយើងចំណាយអស់ត្រឹមតែ10រៀលទេបងប្អូនណាបាទ40,000រៀលទេដោយគាត់នេះគាត់ដាក់ក្នុងមួយអាងគាត់នេះ2000កូនណាបងប្អូនណាគាត់ដាក់2000កូនបាទហើយ2អាង4000កូនហើយគាត់ចំណាយអស់តែ40,000រៀលទេក្នុងការរៀបចំ system បែបនេះណាបងប្អូននេះបាទហើយគាត់យកកូនកែបយើងទៅចិញ្ចឹមនេះដូចជា2វគ្គទាំងវគ្គនេះហើយបងប្អូនបាទគាត់យកទៅ2វគ្គនេះហើយឃើញថាជោគជ័យមែនតើបងប្អូនណាគាត់ធ្វើទីផ្សារដោយខ្លួនឯងទេបងប្អូនណាគាត់បានមកគឺប្រពន្ធគាត់ធ្វើបោកលក់នៅមុខផ្ទះឬក៏បោកលក់នៅតាមភូមិអញ្ចឹងទៅណាបាទគាត់បោកលក់ម្ដងធំអញ្ចឹងទៅ4-5គីឡូ4-10គីឡូអញ្ចឹងទៅគាត់ចាប់ផ្ដើមធ្វើកង្កែបបោកហើយគាត់គ្រួសារគាត់ដឹកដើរលក់តាមភូមិមួយផ្លែតអញ្ចឹងណាបងប្អូនអានេះគឺជាលក្ខណៈបែបលក្ខណៈគ្រួសារអញ្ចឹងងាយស្រួលមែនតើបងប្អូនធ្វើបែបនេះក៏បានដែរហើយគាត់លក់បានថ្លៃទៀតអញ្ចឹងសំខាន់លើបងប្អូនហ៊ានធ្វើទីផ្សារដោយខ្លួនឯងអត់ណាបាទអរគុណច្រើនអញ្ចឹងបងប្អូនត្រូវការកូនកែបដែលមានសុខភាពល្អអីបងប្អូនអាចតាក់ទងមកបានណាគឺយើងមានប្រាប់នៅបច្ចេកទេសខ្លះសម្រាប់ទៅដល់បងប្អូនក្នុងការចិញ្ចឹមអរគុណជំរាបលាបាយបាយបងប្អូនដែលស្រឡាញ់ទៅលើវិស័យចិញ្ចឹមកែបបងប្អូនអាចមើលនៅលើ system បែបរៀបចំអាងបែបនេះក៏បានដែរបងប្អូនណាបាទយើងធ្វើជាចាក់សាបចឹងក៏បានហើយនៅខាងក្រោមគាត់ដាក់ដីបងប្អូននេះបាទខាងក្រោមគឺគាត់ដាក់ដីនេះផ្ទះមួយដែលគាត់យកកូនកែបខ្ញុំមកចិញ្ចឹមហើយឥឡូវគាត់បានជាមេបាពូចឹងណាបាទហើយគាត់ដាក់ដីចឹងទៅវាកាត់បន្ថយទៅលើការលាងសម្អាតបាតអាងផងដែរចឹងណាបាទហើយពីក្រោមពីរងគាត់ចាក់សាបបាទអូខេរួចរាល់ហើយបងប្រុសបាទបងប្រុសនៅខាងប៉ៃលិនគាត់បានផ្ញើវីដេអូនេះមកណាបាទហើយគ្រាន់តែធ្វើឲ្យភ្លាមចាប់ផ្ដើមកំងភ្លាមតែម្ដងបងប្រុសបាទកំងកូនកង្កែបពីខាងកសិដ្ឋានយើងទៅ500ក្បាលបងប្អូនណាអញ្ចឹងបងប្អូនដែលគាត់ស្រឡាញ់ទៅលើវិស័យចិញ្ចឹមកែបបងប្អូនអាចមើលវីដេអូនេះបានអញ្ចឹង system បែបអាងចិញ្ចឹមកែបដំបងគឺយើងធ្វើបែបនេះក៏បានដែរបងប្អូនណាគឺយើងចំណាយលុយតិចបាទអស់តែខ្ទង់20,000-30,000រៀលគឺយើងអាចធ្វើជាអាងចិញ្ចឹមកែបបានមួយដ៏ស្រស់ស្អាតផងដែរបងប្អូនណាហ្នឹងហើយអញ្ចឹងអរគុណច្រើនបងប្រុសណាហើយថ្ងៃស្អែកគឺយើងរៀបចំជូនបងប្រុសនៅខាងប៉ៃលិនបាទអញ្ចឹងម៉ោងប្រហែលជារសៀលតិចដល់ហើយបងប្រុសណាជូនបងប្រុសហេង